ទំហំផ្ទះគឺជាទំហំនៃទ្រព្យផ្ទះអ្នកក្រអ្នកមានមិននៅផ្ទះអ្នកមានអ្នកក្រមិននៅមានអត្ថន័យថាបើសិនជាផ្ទះនឹងវាជាប្រភេទផ្ទះអ្នកក្រហើយអ្នកមានទៅស្នាក់នៅផ្ទះអ្នកក្រនោះអ្នកមាននោះនឹងคล้ายទៅជាក្រឯអ្នកក្របើស្នាក់នៅផ្ទះអ្នកមានហើយក្នុងរយៈពេលនោះគាត់ឈប់ក្រដូច្នេះហើយយើងតើដឹងថាផ្ទះគឺជាគោលការណ៍កំណត់របស់មនុស្សមានឬក៏ក្រដូច្នេះយើងបែរមកវិញទំហំផ្ទះអ្នកក្រនិងទំហំផ្ទះអ្នកមានហ្នឹងវាយ៉ាងម៉េចទីមួយយើងនិយាយអំពីទ្រង់ទ្រាយរបស់ផ្ទះបាទតោងតែជាផ្ទះដែលមានរាង4ជ្រុងពិសេសគឺ4ជ្រុងត្រវែងក៏បីទទឹងនៃផ្ទះហ្នឹងបាទ2ដងស្មើនឹងបណ្ដោយនៃផ្ទះបាទនេះជាទ្រង់ទ្រាយបាទជាទ្រង់ទ្រាយនៃផ្ទះយើងនិយាយកម្ពស់បើយើងនិយាយអំពីស្លាបជញ្ជាំងបាទនិយាយពីស្លាបជញ្ជាំងតោងកម្ពស់4ម៉ែត្រខ្ពស់បំផុតគឺ6ម៉ែត្រហើយយើងនិយាយអំពីទំហំបាទទំហំផ្ទះវាប្រៀបដូចហៅប៉ៅលុយអញ្ចឹងឬក៏វាប្រៀបដូចជាជំរុកស្រូវអញ្ចឹងឬក៏វាប្រៀបដូចជាឃ្លាំងអញ្ចឹងកាលណាឃ្លាំងធំជំរុកធំយើងនឹងផ្ទុកអីវ៉ាន់បានច្រើនក្បួនហុងស៊ុយបាននិយាយបញ្ជាក់ថាទំហំផ្ទះវាជាបាទគោលការណ៍គឺជាមូលហេតុកំណត់ជោគវាសនានៃទ្រព្យរបស់មនុស្សអញ្ចឹងយើងនិយាយពីទំហំផ្ទះបាទទំហំផ្ទះអ្នកដែលមានទំហំផ្ទះទាបជាង50ម៉ែត្រក្រឡាបាទកំណត់ថាជាផ្ទះអ្នកក្រទំហំផ្ទះចាប់ពី50ម៉ែត្រការ៉េទៅដល់100ម៉ែត្រការ៉េណាត់មធ្យមទី2ពី100ការ៉េបាទពី100ម៉ែត្រការ៉េទៅដល់150ម៉ែត្រការ៉េបាទជាទំហំផ្ទះបាទជាទំហំផ្ទះហៅកម្រិតលើមធ្យមហើយបើទំហំផ្ទះចាប់ពី150ម៉ែត្រការ៉េឡើងទៅបាទបើអ្នកនោះសមត្ថភាពគ្រប់គ្រាន់បរិបូរណ៍នឹងអាចคลายទៅជាអ្នកមានបាទคลายទៅជាអ្នកមានឬក៏คลายទៅជាអ្វីដែលខ្ពស់ជាងនឹងទៀតបាទនេះហើយជាគោលការណ៍ជាក្បួនហុងស៊ុយដែលកំណត់គេហៅកំណត់ជោគវាសនារបស់មនុស្សផ្នែកខាងទ្រព្យសម្បត្តិបាទអរគុណ